ទស្សនភាពនៅលើកណោតនៅក្នុងទីក្រុងភ្នំពេញយើងនេះទេអំឡងទន្លេទេសភាពឯងមើលកីឡាបដាល់ទៅតាមដងទន្លេI don't know.
តាមតលេស្អាតអត់ចុះមិនអត់កាត់ឡាយតាមតែមើលមើលតែទេទៅហើយតែទៅតាមវាត្រាប់ពីស្អីត្រាប់ពីស្អីទៅជីកណោតអេអេចាំហើយចាំប្រាប់ទេណាពេញអីអត់ឲ្យតពេញហើយពួកជីកណូត2ពីពីស័យកែវពីស័យកែវអត់ទេចាំជីកណូតមានអត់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 គេសំដៅទៅលើជាមួយគេអត់ទៅទៅលុយទេទៅឡានក្រុងផងដែរថ្ងៃនេះគេហ្វ្រីហ្វ្រីតែ30